ត្រី ខ្ទិះចុង ខ្ទិះដើម ប្រហុក ស្ករស និងអំបិល ដែលបាយវិញមានដូចជាត្រយូងចេក ត្រសាក់ សណ្តែកគួរ ម្ទេស ផ្កាកំប្លោក និងផ្កាស្នោបងយើងត្រូវដាក់ដាំទឹកខ្ទិះចុងឲ្យពុះឈ្ងុយសិន ប